មួយនៅក្នុងការ download video ចេញពី YouTube បាទជាទូទៅគឺយើងត្រូវការ download video ចេញពី YouTube គឺយើងអាចប្រើជា browser យើងអាចប្រើជាកម្មវិធី app ឬ download ផ្សេងៗឬក៏ browser ផ្សេងៗអាច download បានដូចជា UC browser ក៏អាច download video ពេញពី YouTube បានដែរប៉ុន្តែដល់ឡែកថ្ងៃនេះយើងនឹងមានវិធីថ្មីមួយទៀតហើយខ្ញុំនឹងបង្ហាញទាំងអស់គ្នាពីរបៀប download video ឬក៏ចម្រៀងចេញពី YouTube ដោយមិនចាំបាច់ប្រើកម្មវិធីអ្វីទាំងអស់ដែលទាំងអស់គ្នាត្រូវមាននោះគឺគ្រាន់តែមាន browser មួយដូចជា Chrome ក៏ដោយ Firefox ក៏ដោយ Safari ក៏ដោយក្នុង iPhone ក៏ដោយគឺយើងអាច download វាបានដែរអញ្ចឹងដើម្បី download វីដេអូចេញពី YouTube បានតើយើងគួរធ្វើដូចម្តេចចឹងដំបូងឡើយយើងចូលទៅរកមើលកម្មវិធីទៅរកមើល YouTube app ដែលយើង download ដាក់ក្នុងទូរស័ព្ទដៃរបស់យើងហ្នឹងហើយខ្ញុំចុចលើពាក្យថា YouTube ពេលនោះខ្ញុំវាយ search រកអ្វីដែលខ្ញុំចង់ download ខ្ញុំចង់ download original song ខ្ញុំចុចលើ original song មកតមកទៀតវាមានវីដេអូដែលសម្រាប់ឲ្យយើង download ហើយអញ្ចឹងខ្ញុំចុចលើកន្លែងពាក្យនេះវីដេអូនេះយើងត្រូវការ download វានៅក្នុងហ្នឹងគឺបើយើង download នៅក្នុងកម្មវិធីនេះយើងអាចប្រើបានតែប្រើបានដែរប៉ុន្តែក្នុងរយៈពេល1សប្តាហ៍ទេអញ្ចឹងក្រៅពី1សប្តាហ៍មកវីដេអូយើង out of line ហើយ out of date ហើយអញ្ចឹង out of date មានន័យថាវា expire ត្រូវការ download មកទៀតបានប្រើកើតទៀតអញ្ចឹងណាប៉ុន្តែអានេះវិធីដែលខ្ញុំប្រាប់នេះគឺវិធីដែលយើងប្រើបានរហូតគឺទាញបទចម្រៀងឬក៏វីដេអូហ្នឹងដាក់នៅក្នុងទូរស័ព្ទរបស់យើងតែម្ដងដូចយើងបញ្ចូលចម្រៀងអញ្ចឹងយើងចុចពាក្យថាកន្លែងសញ្ញានេះសញ្ញារូបព្រួយឡើងទៅលើនេះឡើងនេះចុចលើវាមកពេលចុចលើនេះសញ្ញាហ្នឹងគឺមានថាសញ្ញា share គឺបើយើង share ចង់ share វាទៅ YouTube Facebook ចង់ share ទៅតាម line ទៅតាមអីចឹងណានេះជា browser ដែលយើងអាច share បានយើង share ទៅតាមស្អីនេះបងប្អូននេះ Snapchat អីហ្នឹងអញ្ចឹងខ្ញុំអត់ចង់ share ទៀតទេខ្ញុំចង់ copy link ពីនឹងអញ្ចឹងខ្ញុំចុចពាក្យថា copy link ចុចលើវាមក copy link តប copy link ហើយខ្ញុំចុចបិទវាវិញហើយខ្ញុំចូលទៅរក browser មួយដែលខ្ញុំប្រើ browser Chrome អញ្ចឹងខ្ញុំចូលមកដល់កន្លែងនេះតមកទៀតខ្ញុំ pass address ដែលខ្ញុំ copy មិញហ្នឹងអា link ដែលខ្ញុំ copy មិញខ្ញុំ pass វាចូលហើយ pass ចុច next តទៅទៀតបាទអញ្ចឹងវានឹងដើរហើយម្ដងហ្នឹងវានឹងបើកនៅក្នុង Chrome នឹងវាអត់បើកនៅក្នុងកម្មវិធី YouTube មិញទេតមកទៀតដល់កន្លែងនេះសូមឲ្យទាំងអស់គ្នាចុចលើកន្លែង link ដដែលហើយរំកិលមករកពាក្យថា YouTube នេះពាក្យថា YouTube ហើយខ្ញុំលុបអក្សរ E អក្សរ B ហើយលុបអក្សរ U ចេញនៅសល់តែ UT ទេហើយខ្ញុំចុច go បាទបែបនេះអញ្ចឹងមកដល់កន្លែងនេះវានឹងឲ្យយើងជំរើស2ជំរើសទី1គឺ Mp3 ជំរើសទី2គឺ Mp4 អញ្ចឹង Mp3 វាដាក់ចំណងជើងឲ្យយើងហើយបើយើងចង់ download ជា Mp3 យើងចុចពាក្យថា record to Mp3 តែបើយើងចង់ download Mp4 យើងចុចបែបនេះមក Mp4 តែកម្រិត Mp4 កន្លែងនេះគឺវាអាចឲ្យយើង download បានរហូតទៅដល់ HD 720p បានមានន័យថា HD ហ្នឹងហើយអញ្ចឹងយើងអាច download បានបើទាំងអស់គ្នាស្រឡាញ់ពាក្យចង់ download Mp4 ទុកមើលចុច on Mp4 ទៅយើង download មើលអញ្ចឹងដល់ឡែកថ្ងៃហ្នឹងខ្ញុំចង់ download Mp3 ពេលហ្នឹងសាកមើល download មិនអញ្ចឹងចុចពាក្យថា record to Mp3 ពេលដែលចុច record to Mp3 error បាត់ទៅហើយម្ដងទៀតបាទហើយវាម្ដងជួនកាល error ម្ដងអីដែរប៉ុន្តែសាកម្ដងទៀត record to Mp3 ខ្ញុំចុច record to Mp3 មិនតែចេះសាកម្ដងទៀត Mp4 just download វាបញ្ជាក់ថាវីដេអូMp3 ទើបតែ download ទេអញ្ចឹង do you want to download អូខេខ្ញុំចុច download វាអូខេអញ្ចឹងនេះមកហើយនេះកំពុងតែ download បាទអញ្ចឹងវាកំពុងតែ download សូមរងចាំបន្តិចយើងចាក់មួយទាំងអស់នេះតែវាលឺវាចេញទម្រង់បែបម៉េចទៅអូខេ complete នេះអញ្ចឹងយើងចុចបើកលើវាhãy quay cha chân ta miên ném mây rồi bầu trời nồng không khá អូខេអញ្ចឹងនេះគឺជាវិធីសាស្ត្រមួយនៅក្នុងការ download វីដេអូចេញពី YouTube ដោយមិនចាំបាច់ប្រើកម្មវិធីអ្វីទាំងអស់ដោយទី1ទាំងអស់គ្នាត្រូវតែមាន YouTube ហើយបើកចូលទៅវីដេអូណាដែលយើងចង់ download បន្តមកទៀតយើង copy link វីដេអូមួយហ្នឹងតមកទៀតយើងចូលទៅក្នុង browser ណាមួយដែលយើងពេញចិត្តដែលយើងមាននៅក្នុងទូរស័ព្ទដៃរបស់យើងហ្នឹង
ឬក្នុងកុំព្យូទ័រដូចគ្នាដែរប្រើដូចគ្នាហើយបន្តមកទៀតយើងផាសវាចូលទៅបន្តវាផាសហើយពាក្យថា YouTube ហ្នឹងវាមានW YouTube អីទៅបន្តមកអាត្រៃស្ថានរបស់វីដេអូហ្នឹងអញ្ចឹងតែពាក្យថា YouTube ហ្នឹងយើងលុបអក្សរ E អក្សរ B ហើយអក្សរ U ចេញខាងចុងទុកតែ U ហើយ T បានហើយចុះមកយើងចុចតទៅទៀតវិញ go តទៅទៀតទៅនោះវានឹងឲ្យយើងរើសពី option ទី1គឺ Mp3 ហើយ option ទី2គឺបាទ Mp4 ដូច្នេះខ្ញុំមានតែប៉ុណ្្នឹងទេដើម្បីបង្ហាញដល់អ្នកគ្នាហើយអរគុណសម្រាប់ការចំណាយពេលទស្សនាវីដេអូនេះជួបគ្នានៅពេលក្រោយ